到了，接那个也是杀不了。Thank you.
ែកកំណត់ត្រាហ្នឹងបែកកំណត់ត្រាអត់យំបងអូនធំហើយអូនយំវិញទៀតអូនេះឥឡូវទៅកន្លែងកាត់សក់មកជុំសិតតែក្មេងវ៉ាវ End the ball. Amazing.